ហើយយើងគាត់ដូចវាថាគាត់ធ្វើអត់ដឹងអត់លឺបងឯងកតាយមីពួកខ្ញុំជាបរិសុទ្ធក៏មានអារម្មណ៍ថាដូចជាកូនកំព្រាម៉ែកំព្រាឪដល់មានកូនដៃតឡាការគ្មានចិត្តធម៌សម្រាប់ជាបរិសុទ្ធក្រីក្រគិតថាយើងធ្វើនឹងវាត្រឹមត្រូវអញ្ចឹងគឺខ្ញុំអត់គិតខ្លាចពីរឿងថាការស្លាប់ការអីទេ